េលនេះក្រនដងដងហើមក៏ខ្ញុំហត់ខ្លាំងតើពីថើត្រង់ខ្ញុំត្រូវប្រាដល់ពេលណានឹងធ្វើរកមកហត់នឹងត្រង់បន្តនៅតែមានផ្លូវផ្សេងទេសម្រាប់ខ្ញុំចាំចេញរបស់